ខ្ញុំអត់ជឿរឿងស្លាប់ហើយកើតវិញណាដល់ខ្ញុំវាអត់ជឿរឿងហ្នឹងម្ល៉េះហើយខ្ញុំដឹងថាខ្ញុំស្លាប់ទៅជាប់ជាស្ថាពរហើយកុំឲ្យវាអត់ប្រយោជន៍ព្រោះជីវិតដែលយើងកើតមកនេះវាគ្រាន់តែជាថាជាភាសាបារាំងជាប៉ាសាលមួយណាយើងគ្រាន់មកដើរឆ្លងកាត់បន្តិចតើបើយើងប្រៀបទៅប្រវត្តិប្រទេសកម្ពុជាមិនអញ្ចឹងយើងនេះបន្តិចមួយតើប៉ុនអាចសុចម្ល៉េះហើយបើប៉ុនអាចសុចហើយអត់ប្រយោជន៍ទៀតមិនកើតធ្វើឲ្យមានន័យអីបន្តិចទៅគ្រប់គ្នាណាមិនតែខ្ញុំត្រូវធ្វើអញ្ចឹងណាខ្ញុំមិនទៅនិយាយដូចថាដល់ថ្នាក់ថាស្អីអួតអាងស្នេហាជាតិអីចឹងទេប៉ុន្តែខ្ញុំយល់មនុស្សម្នាក់ម្នាក់វាត្រូវធ្វើអីឲ្យមានន័យចឹងបាទជាតិយើងពោះហួសតែខ្លួនយើងហួសតែគ្រួសារយើងទៅជាតិយើងមែនតើជាតិយើងវាធំជាងណាធំជាងអីទាំងអស់ជាតិហ្នឹងហើយយើងអាចស្លាប់អ្នកនេះស្លាប់អ្នកនោះប៉ុន្តែជាតិយើងវាមិនត្រូវស្លាប់ទេតែខ្លួនយើងវាមកស្លាប់មែនទេយូរអញ្ចឹងយើងវាមានបំណុលយើងជាពាក់បំណុលប្រទេសយើងឥឡូវយើងទាំងអស់នេះពាក់បំណុលប្រទេសយើងព្រោះដែងណែខ្ញុំបានអង្កលនឹងបានខ្ញុំទៅស្រុកបារាំងមកពីខ្ញុំបានអាហារូបករណ៍អញ្ចឹងខ្ញុំរៀនបកាយរៀនអីអញ្ចឹងបាទអញ្ចឹងមែនហើយប៉ុន្តែដូចថាវាមានមនុស្សមួយចំនួនច្រើនណាស់នៅជនបទដែលអត់បានមករៀនណាតែគ្នាគ្មានវាសនាមកពង្រៀនព្រោះគ្នាកូនអ្នកស្រែបើមកយូរទៅបានណាជួយភួរស្រែឪពុកបានណាជួយមើលម្ដាយបានណាអីអញ្ចឹងណាយើងជាអ្នកធូរធារជានឹងហើយជាអ្នកក្រុងសាលានៅចិត្តបានចូលលីសេស៊ីសវត្តហ្នឹងម្ល៉េះខ្ញុំយល់ថាយើងម្នាក់ៗមានបំណុលកុំថាជាមួយមនុស្សនោះអ្នកក្រនេះយើងកុំថាអញ្ចឹងណាប៉ុន្តែយើងមានបំណុលជាមួយជាតិយើងប្រទេសយើងយើងត្រូវតែរួមមធ្យោបាយអីសងមិនអស់ទេណាប៉ុន្តែថាឲ្យដូចកូនសងបំណុលពុកម្ដាយដល់ថាដឹងគុណវាមិនអាចអស់ទេប៉ុន្តែវាត្រូវតែធ្វើអញ្ចឹងខ្ញុំយល់ថាមនុស្សម្នាក់ៗត្រូវតែគិតចឹងលោកកេណេឌីដែលលេខឈ្មោះគាត់ណាប្រធានាធិបតីយ៉ាងល្បីមួយរបស់អាមេរិកគេសម្លាប់គេបាញ់គាត់នៅឆ្នាំ63គាត់និយាយថាក្នុងឌីស្គូគាត់ទេក្នុងគាត់និយាយថាល្មមហើយយុវជនកុំនិយាយទៅដែលថាប្រទេសអញមានអីឲ្យអញត្រូវរៀននិយាយថាអញមានអីឲ្យប្រទេសអញអូនិយាយចេះផងអាហ្នឹងខ្ញុំនៅក្មេងៗខ្ញុំដឹងថាមើលខ្សែតមើលអីណាមើលទៅមើលអីខ្ញុំយល់ថាគាត់ថាហ្នឹងត្រូវយើងមានបំណុលមើលប្រទេសយើងព្រោះអញ្ចឹងវាមិនមែនអ្នកណាទៅបង្កើតអយុត្តិធម៌ហ្នឹងទេណាវាអយុត្តិធម៌ហ្នឹងវាមកឯងអញ្ចឹងគឺថាវាមានដោយយើងបានមករៀននេះវាមិនទាល់តែមាន budget national វាមានថវិកាជាតិក្នុងមួយឆ្នាំរដ្ឋាភិបាលគេបោះថាប្រមាណ100%ឲ្យទៅក្រសួងអប់រំជំនាន់ខ្ញុំគេហៅក្រសួងសុខាធិការជាតិឃើញណាម្ល៉េះហើយអា budget ហ្នឹងវាមិនមែនឲ្យមនុស្សទាំងអស់បានទេព្រោះអីវាសម្រាប់ចាយនៅវិទ្យាល័យស៊ីសវត្តវិទ្យាល័យយុគន្ធរវិទ្យាល័យអីនៅស្វាយរៀងនៅកំពង់ចាមមែនណាវាមានលីមីតវាមានកម្រិតរបស់វាណាបានជាធ្វើអញ្ចឹងបានមកពីមានអ្នកគ្នាអត់មធ្យោបាយមករៀននោះបើសិនថាថតទាំងអស់នឹងត្រូវតែមកដូចខ្ញុំប្រទេសយើងអត់មានលុយទេដូច្នេះយើងមិនឃើញអ្នកអយុត្តិធម៌ប៉ុន្តែមិនមែនអយុត្តិធម៌អ្នកណាទៅចេតនាធ្វើអីលឿនណាទេវាអត់ទេណាបំណុលក្នុងន័យហ្នឹងយើងជាពាក់បំណុលអ្នកដែលអត់បានហ្នឹងតែប៉ុន្តែយើងកុំថាអញ្ចឹងវាយើងមិនដឹងទៅសងអីគាត់យើងមិនដាក់បំណុលប្រទេសជាតិយើងនេះតែប៉ាសាគេដេញមកមកផ្លែតក្នុងជីវិតហ្នឹងវាអត់ន័យវាអាហ្នឹងគេថារស់នៅនំធនផែនដីយើងធ្វើម៉េចកុំរស់ដើម្បីរកខ្ញុំនិយាយពាក្យសាមញ្ញណាយើងកុំរស់ដើម្បីគាត់ចាំងាប់ព្រោះអាងាប់ហ្នឹងវាចាស់ជាងាប់ទៅយើងកុំចាំវាយើងទៅធ្វើអីទៅងាប់ទៅវាងាប់ទៅជីវិតជាការចែកចាយគ្នាណា la vie est un partage ជីវិតជាបាក់តាវាត្រូវយើងក៏ទទួលអីពីគេដែរណាបាក់តាណាយើងឲ្យអីទៅគេយើងទទួលអីពីគេទទួលផ្សេងឲ្យផ្សេងឲ្យទៅមនុស្សផ្សេងឲ្យមិនមែនតែមនុស្សទេឲ្យទៅផ្សេងផ្សេងជីវិតវាត្រូវយ៉ាងណាហើយជាពិសេសបើយើងធ្វើកាន់តែធំយើងត្រូវមានអានឹងកាន់តែខ្លាំងព្រោះយើងវាមានអំណាចលើគេយល់ទេព្រោះគេនោះតើកាលណាគេជាប់ផ្លូវភ្លៀងអីក៏ដល់គ្នាជាប់ហើយយើងនេះឲ្យបលិសខាត់បានណាជិះតែម្នាក់យើងវឹងទៅណា